ណាណាអូនចាណែណែអូផ្លែជំរាបបងលោកនិញគឺបងជីដូនមួយអូនណារយឆ្នាំខែពើវាយសូទេស្នែលុងខ្នៃមិនគួរធ្វើឲ្យបងចុកឈាមញញឹមគ្មានន័យរួមតែត្រីក្បត់ក្តីស្នែប្រុសណាអូនស្គាល់គឺបងប្អូនក៏បងរាប់ខ្លួនមិនព្រមកែគឺចង់ប្រែភពថ្មីក្បែរអូនប្រជាប់អូនលេងក៏រំប្តីឃើញភ្ញៀវអូនមកទៅរៀបចំញញឹមឲ្យសុំព្រោះទឹកមកជាប្តីបើបងធុញទ្រាន់ឬមានប្លីឬចង់លេងបើមិនថាអីព្រោះប្តីមិនយល់សូត្រមវេទនីពើវាយក្រែងអូនភ្ញាក់គុំនិតកើតមកជាស្រីត្រូវសប្បាយដើរលេងឆ្ងាយចិត្តសូមកុំគិតអូនធ្វើអ្វីនិយាយអូនស្រីបងសូមខ្មាស់ដើរលេងភ្លេចផ្ទះរួចផលប្តីថាស្រីមិនស្រួលខ្លួនស្នែលុងខ្សាយមិនគួរធ្វើឲ្យបងចុកឈាមញញឹមគ្មានន័យរួមតែត្រីខ្វាត់ក្តីណែប្រហុងណាអូនស្គាល់គឺបងប្អូនក៏បងរាប់ខ្លួនមិនព្រមកែឬចង់ប្រែភពថ្មីក្បែរអូនប្រជាប់អូនលេងក៏រំប្តីឃើញភ្ញៀវអូនមកត្រូវរៀបចំញញឹមឲ្យសុំព្រោះតបងជាប្តីបើបងធុញទ្រាន់ឬមានផ្លូវឬចង់លេងបើមិនថាអីព្រោះប្តីមិនយល់ความเวทนาปะวายแกร่งอ้นเพียงกุมนิดกาดหมอก